ព្យាយាមរៀបហ្នឹងមិនដែរពូយើងឆ្កឹះដីឆ្កឹះអីមែនណា បាទចាស់ចាស់ដាក់ថ្មគាត់នេះដាក់ភ្លើយើងត្រូវដែរបើត្រូវមើលមើលនេះខ្ពស់នេះទៀបចុយណាសឹកអស់នេះនឹង ម្ដុំម្ដុំបានថ្មធំធំមួយថ្ងៃបានប្រហែលម៉ែត្រការ៉េដែរពូកម្រាល មួយ5ដុំតែត្រូវដាក់បានលឿនទេថ្មដាក់បានលឿន ហើយចំណុចដែលកំពុងធ្វើហ្នឹងវាខូចមិនដែរពូ ខូចវាអត់ដូចដើមវាយើងរើទៅខុសកលែងវាស្រត់ខ្លាំងជាងវាស្រត់ខ្លាំង ស្រត់ហ្នឹងអាចមកពីកតាអីដែរកន្លែងហ្នឹងពូ មកពីយូរឆ្នាំទៅវាដីវាចេះតែហើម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 ស្រត់ដូចទឹកដីលាលាដូចទឹក គ្នាម៉ាននេះកំពុងតែធ្វើកម្រាលនេះពូ 5 6ពេលនេះ 9នាក់ 9នាក់ទាំងអស់ ហើយវាបាក់មិនទៅខ្លះដែរទៅ អត់បាក់ទេការងារតែប៉ុណ្ណេះបាទតែធម្មតាអេអូយ គឺដំបងយើងត្រូវមើលថ្មរៀបយ៉ាងម៉េចដើម្បីឲ្យវាត្រូវញ៉ាំគ្នាអញ្ចឹងពូ មើលបើថាថ្មវិធៈជ្រុងណាយើងរកជ្រុងនោះទៅបាទរកដាក់វាវិញមកយើងអត់បានរៀបបាទបើណាគេលើកយកយូរគេលើកយកទៅដាក់គេលេងនោះដែរដាក់កន្លែងផ្សេងដែរ ចុះហ្នឹងត្រូវដាំធ្វើអីដែរ បាទ អានេះត្រូវដាំធ្វើអី ដល់អានេះអាចាស់នេះវាកើបបាទ កប់គ្នា បាទហើយថ្មថ្មី ជួសជុលតាំងឆ្នាំណាទៅ អូយូរក៏20ឆ្នាំជាងហ่า30នេះ ចូលអាញាធូជាតិអប្សរានេះក៏គឺយើង10មួយពុតយឿនឯង បាទអានេះវាជាពី8ឆ្នាំហើយណាបាទ ចូលអាញាអាញា នេះចូលបរិការងារខាងនេះ 17 បាទនេះតិចទេបាទនេះខាងបាទច្រើនត្រេតមកពីនោះមកសុំគាត់ធ្វើនេះទៀតកម្លាំងនៅមានធ្វើកើតសុំគាត់មកជួសជុលនេះទៀត មិនដែរការងារជួសជុលថាអឺពូសบายចិត្តអីយ៉ាងណាទៅ បាទស្វាយចិត្តហ្នឹងបានខំចេះថាធ្វើអត់ស្វាយចិត្តឈប់យូរណាស់បាទ ដាក់ឲ្យស្រឡាញ់ប្រាសាទមិន បាទនេះបោះស្អាងអូកូនក្មេងសាក្រោយឃើញនេះអូយ ប្រាសាទណាខ្លះពូបានជួសជុលជាមួយអាមេរិកខាងមួយអប្សរា ខេងគោច្រើនឆ្នាំអានោះ6ឆ្នាំសមមួយពីរឆ្នាំសមខាន់ទៅសម6ឆ្នាំអូថ្មក្នុងនោះគឺថាចូលទៅចូលអត់រួចទេនោះគឺកាយយកទៅតិចអស់រៀបគេរៀបអាមុខមុខនោះទុករៀបទុកនោះរៀបទុកទេអុយគេឃើញណាគេមានប្រាក់លើកក្រោយទៅគេលោដាក់ទៀតមុខកើតមុខជើងមុខដបង ធម្មតាអ្នកជួសជុលតែញ៉ាំមានជំនាញពិសេសអីរៀងខ្លួនចិត្តពូមានជំនាញពិសេសអីរកថ្មរៀបថ្មឆ្លាក់ថ្មអីមិនទៅ អូអុយដាប់អុយរៀបតែចេះតែតិចតែចេះដែលមានដេញច្បាស់ទេថ្មអត់ច្បាស់ទេមុំមុំតិចតិចហ្នឹងតែច្បាស់ពីទេណាអត់ច្បាស់ពីនេះយកមកអាចរកបានឃើញតិចតិចថ្មវានៅមកវាបាត់តែអត់ឃើញដែរដូចតែគ្នាចានោះនេះកលចេះនេះ ក្រៅពីរៀបហ្នឹងពូចេះដាំឆ្លាក់ថ្មអីមិនខ្លះដែរ បាទសោះពេជ្រសោះអុយដាប់ក៏មិនថានៅភ្នែកភ្លឺវិញបាទដាប់អាតែតអុយបាក់វិញនេះអុយបាទក្បាច់នៅចង្ហូតចង្ហូតដូចចេះដាប់ដាក់ធ្វើដូចគេវិញបាទធ្វើដូចគេវាមិនបានដូចសត្វក៏បានហែលហែលស្តៀងស្តៀងដែរ មុនចេះដាំចេះឆ្លាក់ហ្នឹងពូរៀនពីណាមកដែរពូ អូងឹបហើយនោះនោះអោងាមួយណែតាសូត្រមួយសូត្រគូក្រៅអោងាមគូក្រៅដែរ រៀនតតគ្នាណា បាទកើតប្រកបហាត់ដាប់ចេះដាប់ចេះ ចូលឥឡូវពូមានបរៀនអ្នកថ្មីថ្ អើចេះតែតែគ្រប់តែគ្នាពួកនេះនេះនេះចូលមកចេះតែតែស្រេចអស់ហ่าនេះ ការងារទាំងនេះមានផលលំបាកអីឬក៏អាចគិតថាវាស្រួលទៅហើយសម្រាប់ពូដែលធ្វើការផ្នែកជួសជុលនេះវាចូល20ឆ្នាំជាងហើយពូ បាទទៅបាក់ទៅនោះទេបាទគាត់នោះត្រេតដែរនោះពីពីនេះមកពីផងលេខកាំងហ៎ត្រេតដែរផងផលីចាប់មកនេះមកមានរឹតមានរោគេអវរៈគេថាគេរៀបចំរើសអ្នកកម្លាំងធ្វើថ្មីទៀតធ្វើទៀតអាចធ្វើបានសុំគាត់ចូលធ្វើបាទ តែពីអញ្ចឹងពីមុននៅនៅជាមួយគម្រោងអាមេរិកកាំងណា បាទត្រេតត្រេតទៅឈប់បាន2ឆ្នាំ3ឆ្នាំបាទចូលមកគិតនេះបាន5 6 2ឆ្នាំ3ឆ្នាំទេ អាមេរិកកាំងបានប៉ុន្មានឆ្នាំ 25 ហើយបានប្រាក់នេះត្រែកខាងហ្នឹងដែរ បាទយើង5យើង55ក៏ត្រេតមានចាំមួយឆ្នាំមួយឆ្នាំទេ55ក៏បាទពីតែយើងចូលវិវត្តគេបើឲ្យផ្ដាច់ពិតអត់មានណែទុកយើងនៅចូលទៅបើដូចថ្ងៃឬកងចេះទេបាទគេឲ្យយើងផ្ដាច់ពិត5ពឿនគឺ5ផ្ដាច់ពិតបាទ គេលេងលេងជួលយើងទៀតអញ្ចឹងណា បាទយើងឈប់ប្រើយើងទៀតហើយ តាំងពីឆ្នាំណាហ្នឹង5000ហ្នឹងទិញដីលោអស់នៅ អូចាយអស់លុយនោះនេះទៅកូនចៅនេះនោះដែលអត់ទិញអុយនេះ ហើយបានមកជប់លៀងអត់ ជុំ អូសប្បាយចិត្តហើយ កាប់ជ្រូកមួយក្បាល គោមួយក៏រឹមមកយប់ស្រាប់4 20កែ ហេគោមួយរំមកយប់ បាទ សប្បាយលេង បាទស្បាយបាន ចានៅជាមួយអាមេរិកកាំងហ្នឹងបានជួសជុលប្រាសាទធំធំណាខ្លះដែរពូ ជួយសមមួយលេខមួយកើនក្នុងផ្ទះចូលនេះចេញឯនោះអានោះបាទបំផុតទៅនោះអត់សូវបានរៀបនេះនេះទេអានោះអត់ដកគ្នាទៅទីតំពីលនេះអាតំពីល3នេះនេះសមមួយនេះបានគ្នាច្រើនដូចនោះកលនោះទៅតាមក្រុមបាទយើងរករំបានរឿងថ្មីថ្មីទៀតណា អញ្ចឹងសរុបមកមានថាពូកាន់ការងារជួសជុលប្រាសាទហ្នឹងចង់30ឆ្នាំជាងហើយ បាទ ហើយមិនអត់តន់ឆ្អែតឆ្អន់នឹងការងារប្រាសាទនេះដែរ បាទចិត្តនេះនេះហើយទៅមកប្រាំងមករួចលងិតនេះជាហៀងថ្ងៃនេះឈឺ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 ដេកមកចុះដេកដេកទៅឈឺក្បាលមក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 ពេលយើងទៅពេទ្យជួសរោមចេះដេកវិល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 ដេកលក់ព្រឺដល់ពេលយើងនេះមកវិញបើភ្នែកអត់ចង់រួចអត់ស្គាល់ណាបាទងិតមកជាងស្ទង់មកជាងបាទបាទកុំអុយកលាំងគេហែញយដែរទៅតិនអុយបាទ អាហ្នឹងវាអាចមកពីអីដែរពូអាច ពេលគឺថាវាសាឈាមខ្លាំងបាទ ហើយនឹងយើងធ្វើការ បាទ ពលកម្ម យើងពលកម្មថាលើធ្ងន់នេះធ្ងន់យកថ្មដែរចេះស្រាលនោះបាទ ចំពោះគិតថាសុខភាពក៏ចុះខ្សោយយើងអាចថាពេលណាយើងសម្រាកយកមែនទេណានៅផ្ទះមើលចៅ ណាចេះមិនដល់មួយឆ្នាំនេះទៀតនេះបាទរត់រួចរត់មួយឆ្នាំនេះទៀតមកបាទឆ្នាំក្រោយបាទ ប្រូចាំកៅ ចឹងកន្លងមករយៈពេល70 30ជាង30ឆ្នាំហ្នឹងពូសប្បាយចិត្តដែលការងារខ្លួនឯងដែលបានបំពេញជួសជុលប្រាសាទដូនតាខ្មែរយើងឲ្យបានជាងថាមកដល់បច្ចុប្បន្នហ្នឹងវារឹងមាំវានៅល្អជាអីដោយសាររួមចំណែករបស់ពូមួយហ្នឹង បាទយើងវាវ៉ៃសោនេះយើងរៀបចំឃើញហ៎ភាកថ្មទៅនេះទៅនោះទៅត្រឹបតែឃើញទៅស្ដាយចុះណាដាក់តាតាវិញណាវាបាទឲ្យមករៀបហើយដាក់ប្រហែលដូចតាតាវិញហ្នឹងស្រួលចិត្តបាទ មានធ្លាប់លួចឲ្យយំឲ្យខ្លួនឯងពេលខ្លះអាកន្លែងខ្លះដែលថ្មបាក់បែកហើយពូបានទៅចូលរួមទៅជួសជុលឲ្យវាស្អាតបាតវិញណាពូ បាទចាទៅឲ្យយើងធ្វើបានយៈដូចប្រហែលដូចពេញដូចធំតាតាក៏បានយៈទៅប្រហែលទៅនោះវិញចា